សេរ៉ូមលាបស្បែកនេះគឺលក់ដាច់ប្រចាំហាងលក្ខរិយាហ្មងបងបងមិនតែលក់ដាច់ឥឡូវណាគឺលក់មកយូរឆ្នាំបើនិយាយពីចំណុះវិញដល់ទៅ 500 ml ហ្មងបងហើយក្នុងដបហ្នឹងក៏គេបញ្ជាក់ច្បាស់ដែរថាអាចប្រើបានទាំងមុខហើយនិងដងខ្លួនអញ្ចឹងបងបងបាច់បារម្ភទេចំពោះបងបងដែលមានទម្ងន់ណាក៏គាត់អាចប្រើបានដែរសេរ៉ូម placenta នេះគឺជួយឲ្យស្បែកបងបងសភ្លឺតឹងណែនហ្មងហើយនឹងផ្ដល់សំណើមដល់ស្បែកបងអាសាត្រូវកម្ដៅថ្ងៃធ្វើឲ្យស្បែកខ្មៅស្អាតស្ងួតឡើងជាំអាចរុយក៏អាចប្រើបានដែរប្រភេទនេះជាលក្ខណៈ medicated តបងបងអញ្ចឹងគឺជួយព្យាបាលទៅលើបញ្ហាស្នាមបានល្អហើយបងបងខ្លះទៀតណាគ្រាន់តែត្រូវថ្ងៃមកបន្តិចគឺថាស្បែកឡើងរលអាលៀកហ្មងអញ្ចឹងបងបងអាចប្រើប្រភេទសេរ៉ូមនេះបានគឺជួយបន្ថយបញ្ហាលាកនិងរោគបានល្អមែនតើបងបងចំពោះបងបងដែលមានបញ្ហាមុនមិនថាមុននៅលើមុខឬក៏នៅលើដងខ្លួនទេអាចប្រើសេរ៉ូមនេះបានគឺជួយព្យាបាលនិងការពារកុំឲ្យឡើងមុនផងដែរអញ្ចឹងសម្រាប់បងបងដែលចង់បានស្បែកសភ្លឺតឹងណែនមានសំណើមមកបងអាចជ្រើសរើសប្រើជាមួយនឹងសេរ៉ូម placenta បានស្បែកដែលខ្មៅស្អាតមានមុនមានរឬក៏ស្ងួតហើយនឹងអាលៀកដោយសារតែប៉ះពាល់ជាមួយនឹងកម្ដៅថ្ងៃបានប្រើសេរ៉ូម placenta នេះហើយគឺដឹងតែជាប់ចិត្តចំណោះក៏ច្រើនហើយប្រើបានទាំងមុខនិងដងខ្លួនទេអញ្ចឹងគឺចំណេញណាស់បងបងបើសិនជាបងបងចង់បានអាចមករកបាននៅហាងលក្ខរិយាទាំងពីរសាខាហើយបងបងក៏អាច chat កម្មង់ក្នុង page បានដែរបងដែលអត់ទាន់ចុច follow អាចធ្វើការ follow ហាងលក្ខរិយាបានដើម្បីតាមដានជាមួយនឹងអីវ៉ាន់ដែលទើបមកពីជប៉ុនថ្មីថ្មីហ៎បងបង។